គឺមាន5ប្រភេទនៅក្នុងផែនដីនីមួយៗហ្នឹងហើយมันសម្បូរដោយប្រពុតត្រាស់ដឹងទេភិកច្រើនគឺសញ្ញកម្មមានន័យថាកាប់សូន្យកាប់ដែលគ្មានប្រពុតត្រាស់ដឹងណាសញ្ញកម្មមានន័យថាជាផែនដីដែលគ្មានប្រពុតត្រាស់ដឹងទេមានន័យថាផែនដីនឹងកើតតាំងនៅមនុស្សនៅបានទទួលកាប់ឆេះកាប់ឆេះកាប់លំហមួយមហាកាប់នឹងគឺគ្មានប្រពុតត្រាស់ដឹងតទៅសោះរហូតដល់កើតផែនដីថ្មីក៏អត់មានប្រពុតត្រាស់ដឹងទៅតាមនឹងឧទាហរណ៍ថាបើសិនជាមិនជាប់គ្នាណានឹងអញ្ចឹងសញ្ញកម្មនេះគឺគ្មានប្រពុតត្រាស់ដឹងទេសារកម្មសារកັບគឺជាផែនដីដែលមានប្រពុតត្រាស់ដឹងមួយអង្គនេះមន្តកັບគឺជាផែនដីដែលមានប្រពុតត្រាស់ដឹងពីរអង្គវរកັບហ្នឹងហើយគឺផែនដីដែលមានប្រពុតត្រាស់ដឹង3អង្គហ្នឹងហើយសារៈមន្តកັບគឺប្រពុតត្រាស់ដឹង4អង្គហើយកັບដែលចម្រើនកັບដែលមានប្រពុតត្រាស់ដឹងច្រើនជាងគេគឺផុតកັບផុតកັບនេះគឺប្រពុតត្រាស់ដឹង5ព្រះអង្គផែនដីដែលយើងកំពុងរស់នៅនេះគឺថាមហាសំណាងឯងជួនកាលរាប់អសង្ខ័យផែនដីអត់មានផុតកម្មមួយទេផែនដីនេះគឺផុតកម្មជាកម្មដ៏ចម្រើនដែលមានប្រពុតត្រាស់ដឹង5អង្គហ្នឹងហើយឥឡូវត្រាស់ដឹងអស់មហានេះអស់4អង្គហ្នឹងហើយបកកុសំធោបកោនៃកម្មនុប្រពុតកាសបោប្រពុតសមណគុដំប្រពុតស្អាមេត្រីព្រះអង្គបកកុសំធោបជន40000ព្រះវសាណាប្រពុតបកោនៃកម្មនុបជន20000ព្រះវសាប្រពុតកាសបោហ្នឹងហើយអា40000 30000ប្រពុតកាសបោ20000ដល់ប្រពុតសាមរៈគោដំយើងជឿរើសយកមនុស្សអាយុ100ឆ្នាំស្លាប់ទៅបានតែ80ទេក៏តម្កល់សាសនាឲ្យបាន5000ណាដល់ប្រពុតសាមេត្រីនឹងត្រាស់ដឹងនៅអន្តរកម្មទី14នៅពេលអន្តរកម្មមួយអន្តរកម្មរំលងតាមអន្តរកម្មទៀតមានន័យថាមនុស្សខៃទៅដល់10សិន10ឡើងមកអសង្ខ័យមកអសង្ខ័យធ្លាក់មក80000នេះបានប្រពុតសាមេត្រីបដិសិទ្ធយល់ទេតនេះបើនឹងញាតិញោមតនេះហ្នឹងហើយអញ្ចឹងនៅអន្តរកម្មទី14មែនប្រពុតស្អាតត្រីត្រាស់ដឹងនៅបជន80000អញ្ចឹងក្នុងផុតកម្មយើងប្រពុតដែលមានបជនវិញជាងគេគឺប្រពុតស្អាតត្រីដែលមានបជន80000ឃើញវិញជាងបកកកសន្ធោហ្មង2ដង40000ទៅ80000នេះហ្នឹងហើយប្រពុតទី1 40000ប្រពុតទី2 30000ប្រពុតទី2 20000ប្រពុតទី4 80ព្រះវសាហើយ80ហ្នឹងបើពេញពុទ្ធកិច្ចបាន45ព្រះវសាទៀតតិចមែនទេហ្នឹងហើយអត់បាន100ព្រះសាអត់បាន100ឆ្នាំហ្នឹងហ្នឹងហើយគឺថាតិចតិចជាងប្រពុតអង្គផ្សេងផ្សេងបំផុតគឺប្រពុតសាមណៈគ្រូដំយើងហ្នឹងហើយដល់ពេលប្រពុតទី4ហ្នឹងហើយប៉ះបើបានទៅវិញបាន80000ហ្នឹងហើយតោះយកប្រាក់ផ្សេងទៀត